សួស្តីមកទាំងអស់គ្នាបាទឥឡូវយើងនឹងទៅមើលសុយស្គីលែកទាំងអស់គ្នាម៉ូដែលថ្មី2019របស់ក្រុមហ៊ុនបាទវារូបរាងដដែលក៏តែគាត់ថាវាបានបដូរពណ៌និងតាមថ្មីនៅចំណុចខ្លះខ្លះអញ្ចឹងទស្សនាទាំងអស់គ្នាបាទបាទនេះគឺផ្នែកខាងតាមmodel premium បាទ led premium premium គឺមានតែម pro max ដាក់ model ថា led បាទតកតងជាមួយទៅការរចនាវិញយើងមើលទៅដូចជាក្លាដាកហ្នឹងបាទប្រភេទកាអាវដាកគេមាន style ចឹងបាទនេះផ្នែកពីខាងមុខបាទនៅខាងមុខនេះតាមនៅខាងខ្សែហើយវាដាក់ថា LED ក្នុង full injection គឺម៉ូតូនេះគឺប្រើបិចបាទនៅខាងចង្កៀងខាងមុខវិញបាទឈៀវវាគឺបែបនេះកន្លែងនេះពណ៌រៀងខៀវបាទនេះក្បាលវាមាន logo Suzuki ក្បាលនៅកន្លែងខាងក្រោមនេះគឺមានភ្លុកដាក់ដបទឹកដាក់អីចឹងណាហើយវ៉ាន់តិចតួចអីគឺតួចអីហើយនេះតពួកយើងអាចតពួកដាក់អីបាននេះកន្លែង space នេះយើងអាចបោះបានដាក់ជើងឬក៏ដាក់អីកលាយខ្លួនបានចឹងមើលស្ទះស៊ីម៉ាំងស្ទះស៊ីម៉ាំងបានរចនាថ្មីមានគម្របក្រូមេស្អាតនេះក្រូមេជាមួយនឹងឆ្នូតអាចតែនេះពីខាងក្រោមពីខាងក្រោយណាបងអញបងតាមួយទៅស្បែកពូកពណ៌ទឹកប្រាក់ជាមួយនឹងខ្មៅអូខេអញ្ចឹងយើងនឹងទៅមើលមកជុំទាំងអស់គ្នាហើយខាងមុខនេះ3កាំដែរកាំ1 2 3ហើយតើដាក់ខាស់វាប្រចាប់ដុំ5ពណ៌ខ្មៅដែរនេះប្លុកម៉ាស៊ីនម៉ាស៊ីនមូរ៉ាសតែមួយទេដូចគ្នាសើមួយម៉ាស៊ីនយើងអាចធាក់ក៏បានដេកក៏បាននេះសម្រាប់បាត់ឈ្នន់អូខេហ្នឹងហើយអរគុណនេះជាអ្វីដែល
Suzuki 2019 LED បាទ LED ម៉ូដែលថ្មីអូខេអរគុណច្រើនអរគុណសម្រាប់ការតាមដានទស្សនាសីហាម៉ូតូសូមជួយ Subscribe YouTube Channel ផងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ